ចាបងប្អូនទាំងអស់គ្នានេះគឺជាឧបករណ៍ឆក់មូសអញ្ចឹងពេលដែលបងប្អូនចាបិទភ្លើងអស់បងប្អូនអាចប្រើប្រាស់បានមិនថាមិនថានៅក្នុងបន្ទប់គេងបន្ទប់ទទួលភ្ញៀវចាផ្ទះបាយចាងងឹតឈឹងណាបិទអស់ទៅបងប្អូនដាក់ទៅចាក់មូសគ្មានសល់ហើយបងប្អូនគេងទៅនឹងលក់ស្កប់ស្កល់ហើយសំខាន់មិនបង្កឲ្យមានបញ្ហាគ្រោះថ្នាក់ដល់សុខភាពគ្រាន់តែយើងដោតចឹងយើងប្រើបានរហូតបងប្អូនទិញតែមួយកំងតែមួយប្រើបានរហូតមានពណ៌ខ្មៅមានពណ៌សនេះខ្ញុំយកមកប្រើផ្ទាល់បងប្អូនចាបើសិនជាអត់មានប្រសិទ្ធភាពនេះខ្ញុំអត់ធ្វើការផុសចាបន្តទេពីព្រោះនឹងខ្ញុំលក់ចង់បានម៉យចង់បងប្អូនប្រើទៅល្អនិយាយទៅ10នាក់គឺថាយ៉ាងហោចណាស់ក៏ប្រើពេញចិត្តគុណភាពផលិតផលរបស់ខ្ញុំលក់9នាក់ដែរអញ្ចឹងបងប្អូនអរគ្នាចង់បានមុខណាបងប្អូនធ្វើការកម្មបានអានេះដំបូងខ្ញុំកម្មតូចឥឡូវខ្ញុំកម្មធំអញ្ចឹងឧបករណ៍នេះងាយស្រួលក្នុងការប្រើប្រាស់មែនទែនបងប្អូនទាំងអស់គ្នាចាអញ្ចឹងបង្កបញ្ហាចាជំងឺចាគ្រុនចាញ់គ្រុនឈាមចាចំពោះក្រុមគ្រួសាររបស់លោកអ្នកជាឆ្ងាយតែម្ដងនៅពេលដែលយើងមិនមានបញ្ហារំខានដោយសត្វមូសយើងក៏គេងលក់ស្រួលផងដែរអរគុណសម្រាប់ការចាប់អារម្មណ៍អាច chat កម្មបានណាបងប្អូន។